ពួកមន្ត្រីទាំងអស់គ្នាថ្ងៃនេះក្រុមរបស់ខ្ញុំបានមកធ្វើប័ណ្ណបង្ហាញដូចខាងលើមុននឹងធ្វើប័ណ្ណបង្ហាញនាងខ្ញុំសូមបង្ហាញឈ្មោះក្រុមរបស់ខ្ញុំនាងខ្ញុំឈ្មោះជុំសុកជាមកពីក្រុមកោនាងខ្ញុំឈ្មោះគេស្រីមនីការមកពីក្រុមកោនាងខ្ញុំឈ្មោះសេងយ៉ាងទីមកពីក្រុមកោខ្ញុំឈ្មោះទួយធម្មាមកពីក្រុមកោចំណុចទី1ចូលបញ្យលពីគុណសម្បត្តិនិងគុណវិបត្តិនៃ Open Source Application និង Closed Source Application គុណសម្បត្តិនៃការប្រើប្រាស់ Open Source Application មានដូចជាមានសេរីភាពក្នុងការប្រើប្រាស់កម្មវិធីកម្មវិធី Open Source ត្រូវបានបង្ហាញជាសាធារណៈមានតម្លៃថោកសមរម្យសម្រាប់អតិថិជនដល់ពេលគុណវិបត្តិនៃការប្រើប្រាស់ Open Source Application មានដូចជាមានការលំបាកដល់ការដំឡើងនិងការប្រើប្រាស់មានត្រូវជួលអ្នកបណ្ដុះបណ្ដាលឲ្យកាន់តែងាយស្រួលបន្ថែមត្រូវចំណាយពេលបន្ថែមមុនដែរយើងខ្លះជាម្ចាស់របស់វាគុណសម្បត្តិនៃការប្រើប្រាស់ Closed Application 1អ្នកប្រើប្រាស់អាចដោះស្រាយបញ្ហាភ្លាមភ្លាមបានដោយគ្រាន់តែតាក់ទងទៅនឹងអ្នកផ្ដល់សេវាអ្នកប្រើប្រាស់មានជម្រើសក្នុងការចាក់ចេញពេលណាក៏បានពីកម្មវិធីមានសុវត្ថិភាពខ្ពស់ក្នុងការប្រើប្រាស់ចំណែកឯគុណវិបត្តិនៃការប្រើប្រាស់ Closed Application វិញមានដូចជាត្រូវមានកម្មវិធីនេះត្រូវបានលក់ក្នុងតម្លៃមួយដែលថ្លៃទី2អ្នកសរសេរកម្មវិធីគ្មានសិទ្ធិក្នុងការប្រកួតប្រជែងស្នាដៃរបស់ពួកគេបានឡើយចំណែកបន្តចំណែកទី2តើកម្មវិធី LibreOffice និង Microsoft Office មានលក្ខណៈដូចគ្នានិងខុសគ្នាអ្វីខ្លះកម្មវិធី LibreOffice និង Microsoft Officeដូចគ្នាត្រង់វាមិនអាចរត់កូដម៉ាក្រូបានទេទី2កម្មវិធី Libraries Office និង Microsoft Office ខុសគ្នាត្រង់ Libre Office ប្រើកូដមូលដ្ឋានទី2ប្រើកូដ API ចំណែកឯ Microsoft Office ត្រូវការប្រើកូដ VBA នៅពេលនេះការធ្វើបទរងហានរបស់ខ្ញុំត្រូវបានបញ្ចប់ហើយខ្ញុំសូមឲ្យមិត្តរួមក្រុមរបស់ខ្ញុំមកឡើងធ្វើបទរងហានបន្តយេខំហើយជាតើការប្រើប្រាស់កម្មវិធី Library Office Writer ទៅលើការងារអ្វី Library Office ដើម្បីធ្វើអ្វីកម្មវិធី Library Office Writer ប្រើប្រាស់ទៅលើការងារដូចជាការសរសេរអត្ថបទការធ្វើ CV និងការងារGraphic ជាដើម Library Office Calc ការប្រើប្រាស់ដើម្បីធ្វើសៀវភៅបញ្ជីការគណនាការវិភាគនិងការគ្រប់គ្រងទិន្នន័យផ្សេងៗ okay. អ្នកនៅពេលនេះការបោះត្រូវរបស់ខ្ញុំចាំមើលតុងនៅពេលនេះនៅថាចាំមើលនៅពេលនេះអូខេតម្លាក់ការធ្វើបបាញ់រួមនៅពេលនេះការធ្វើបោះអាឆ្មៃថាខ្ញុំហើយនៅពេលនេះការធ្វើបោះបង្ហាញរបស់ខ្ញុំត្រូវបានបញ្ចប់អញ្ចឹងខ្ញុំសូមឲ្យអ្នករួមក្រុមរបស់ខ្ញុំបន្តឥឡូវនេះចូលដល់ចំណុចទី4មូលហេតុអ្វីបានជាអ្នកមិនគួរក្រៃកម្មវិធីយកមកប្រើប្រាស់បានជាយើងមិនគួរក្រៃកម្មវិធីយកមកប្រើប្រាស់ពីព្រោះខុសច្បាប់មិនទទួលបានការអាប់ដេតនិង support ឈើតាមហើយ
ងាយអានតើឆោតតែឆាយមើលមិនងាយឆ្លងមេរោគនឹងត្រូវឲ្យមកដល់យកទៅមកអរេចាំតែកាត់ចុះអានហើយមកមកបាយមួយម្នាក់ទីយ៉ាងតោះមួយពីរបីហាក់ចំណាយមិនតើមិនតើញ៉ៃមិនងាយងាយឆ្លងមេរោគនឹងត្រូវគេលួចតំណែងមានជំរើសផ្សេងសុវត្ថិភាពជាង offensive អូខេតោះចូលរបស់ខ្ញុំជាចុងក្រោយការធ្វើបទបង្ហាញរបស់ក្រុមយើងខ្ញុំបានដល់ទីបញ្ចប់សូមអរគុណដល់មិត្តភ័ក្តិទាំងអស់គ្នានិងលោកគ្រូដែលបានទស្សនាការធ្វើបទបង្ហាញរបស់យើងខ្ញុំទោះបីមានកន្លែងខ្វះខាតត្រង់ណាសូមគុំខន្តីអភ័យទោសផងជាចុងក្រោយអ្នកខ្ញុំនិងក្រុមទាំងអស់គ្នាសូមអរគុណសូមគោរពលា